សូមស្វាគមន៍មកកាន់ Lemon Tarot Reading ពេលនេះយើងមកលេងភាគខាតទៀតហើយតកតងជាមួយនឹងតើមនុស្សដែលបានសាងអំពើមិនល្អចំពោះអ្នកតើគេនឹងទទួលបានកម្មផលអ្វីក្នុងនោះយើងមានការចំនួន3សម្រាប់អ្នកទាំងអស់គ្នាជ្រើសរើសមានលេខ1លេខ2និងលេខ3សូមតាំងអារម្មណ៍ស្ងប់រួចជ្រើសរើសសន្លឹកកាតណាបៀណាឬក៏លេខណាដែលតេចិត្តរបស់អ្នកទាំងអស់គ្នាជាងគេបំផុតអាចជ្រើសមួយឬក៏ពីរបន្ទាប់មកតាមដានស្ដាប់ការបៀរបស់យើងទាំងអស់គ្នាជាមួយគ្នានេះផងដែរខ្ញុំសូមបញ្ជាក់ផងដែរថាប្រមាណ Tarot Reading មិនមានទទួលមួយរបៀបទៅខ្លួនឡើយប្រសិនបើមានអ្នកណាម្នាក់ទាក់ទងទៅអ្នកទាំងអស់គ្នាថាជាប្រមាណ Tarot Reading នោះគឺមិនមែនជាខ្ញុំសោះឡើយម្យ៉ាងការទតិបៀគឺជាលក្ខណៈទូទៅមនុស្សជាច្រើនដែលទស្សនាការទតិបៀអ្វីដែលត្រូវជាមួយនឹងអ្នកទាំងអស់គ្នាសូមទទួលយកអ្វីដែលមិនត្រូវជាមួយនឹងអ្នកទាំងអស់គ្នាសូមរំលងអ្នកទាំងអស់គ្នាក៏អាចចូលទៅទស្សនាការទតិបៀជាច្រើនរបស់ខ្ញុំដែលគ្រាន់តែចូលទៅកាន់ link ដែលខ្ញុំបានដាក់នៅខាងក្រោម comment ខាងក្រោមវីដេអូនេះឬក៏ចូលទៅកាន់រូបភាពរបស់នាងខ្ញុំនៅលើ channel YouTube នេះនោះអ្នកទាំងអស់គ្នានឹងចូលទៅកាន់ channel ធំរបស់ខ្ញុំដែលនៅទីនោះមានការទតិបៀក្រោមប្រធានបទខុសៗគ្នាសម្រាប់អ្នកទាំងអស់គ្នាទស្សនាកំសាន្តជាហោះហើរបន្តទៀតសូមអរគុណអ្នកទាំងអស់គ្នាអាចជួយឧបត្ថម្ភខ្ញុំតាមរយៈ barcode ដោយដែលមានបង្ហាញនៅលើអេក្រង់ទូរស័ព្ទនេះផងដែរដើម្បីឲ្យខ្ញុំអាចកាន់កាប់ទូរស័ព្ទបញ្ចូលអ៊ីនធឺណិតថតជាវីដេអូចែកជូនអ្នកទាំងអស់គ្នាទស្សនាកំសាន្តជាហោះហើរបន្តទៀតសូមអរគុណយើងមកលេងពាក្យខារបស់យើងបន្តទៅទៀតសូមតាំងអារម្មណ៍ឲ្យស្ងប់រួចជ្រើសរើសសន្លឹកកាតណាបៀណាលេខណាដែលតេចិត្តរបស់អ្នកទាំងអស់គ្នាជាងគេបំផុតដើម្បីដឹងថាតើមនុស្សដែលសាងកម្មអាក្រក់មកលើនេះនឹងទទួលបានកម្មផលអ្វីត្រឡប់ទៅវិញតោះចាប់ផ្ដើមសូមស្វាគមន៍អ្នកដែលបានជ្រើសរើសរូបភាពទី1ឬក៏ក្រុមកាតទី1សម្រាប់អ្នកជ្រើសរើសក្រុមកាតទី1មនុស្សដែលបានសាងអាក្រក់ទៅលើអ្នកឥឡូវនេះគឺគេដូចជាកំពុងតែទទួលកម្មផលតាក់ទងជាមួយនឹងរឿងគេឈ្មោះរបស់គេដូចថាមនុស្សដែលនៅជុំវិញខ្លួនគេដូចជាអត់ចូលចិត្តមនុស្សម្នាក់ហ្នឹងទេចាដូចថាអឺខ្ពើមរអើមឬក៏លក្ខណៈថាអត់ពេញចិត្តចេញទៅណាមកណាគឺមានតែគេតាមសម្លឹងបែបមិនចូលចិត្តណាមនុស្សគ្រប់គ្នាគឺព្យាយាមដកឃ្លាចេញពីមនុស្សម្នាក់ហ្នឹងដូចថារក្សាកម្លៀតចេញពីមនុស្សម្នាក់ហ្នឹងអញ្ចឹងណាអត់ចង់ទៅចូលចិត្តមនុស្សម្នាក់ហ្នឹងទេមនុស្សនៅជុំវិញខ្លួនមនុស្សម្នាក់ហ្នឹងគឺនៅពេលដែលគេឃើញទង្វើដែលមនុស្សដែលធ្វើអាក្រក់ដាក់អ្នកហ្នឹងធ្វើចំពោះអ្នកគឺមនុស្សនៅជុំវិញខ្លួនគេដូចជាខ្លាចក្រអាហើយអត់ចង់យកខ្លួនបៀតមនុស្សម្នាក់ហ្នឹងទេព្រោះតែមនុស្សនៅជុំវិញខ្លួនគេយល់ថាមនុស្សដែលសាងអាក្រក់មកលើអ្នកហ្នឹងសាងមកលើអ្នកបែបហ្នឹងបានអញ្ចឹងថ្ងៃក្រោយគឺមនុស្សម្នាក់ហ្នឹងអាចសាងបែបហ្នឹងទៅលើគេដូចគ្នាអញ្ចឹងគឺអ្នកគ្រប់គ្នានៅជុំវិញខ្លួនមនុស្សអាក្រក់ម្នាក់ហ្នឹងព្យាយាមដកឃ្លាព្យាយាមរក្សាកម្លៀតព្យាយាមអត់តាក់ទងជាមួយនឹងមនុស្សម្នាក់ហ្នឹងតែម្ដងអញនិយាយថាមនុស្សដែលសាងអាក្រក់ចំពោះអ្នកហ្នឹងគឺគេដូចជាកំពុងតែបដូរនៅគេហៅថាសុខភាពផ្លូវចិត្តរបស់គេដូចជាមិននឹងណទេឆាប់ខឹងឆាប់ឆេវឆាយអ្វីដែលគេធ្លាប់ធ្វើឲ្យអ្នកជាចាប់គឺគេបានទទួលនៅរាល់ទង្វើដែលបានធ្វើទៅលើអ្នកតែម្ដងណាអារម្មណ៍បែបណាដែលអ្នកទទួលបានពីគេគឺគេទទួលបានអារម្មណ៍បែបហ្នឹងដូចគ្នាហើយទៅថ្ងៃខាងមុខមនុស្សដែលសាងអាក្រក់ចំពោះអ្នកហ្នឹងគឺគេនឹងជួបជាមួយនឹងមនុស្សដែលព្យាយាមត្រួតត្រាគេគៀបសង្កត់គេដាក់សម្ពាធគេតែម្ដងណាមិនថាគេធ្វើការងារអ្វីឡើយគឺគេនឹងជួបជាមួយនឹងបញ្ហាជានិច្ចតែម្ដងណាមនុស្សដែលធ្វើអាក្រក់ចំពោះអ្នកហ្នឹងឧទាហរណ៍ប្រសិនបើគេទៅសាក់រូបអីអញ្ចឹងឬក៏សាក់ចោលអញ្ចឹងគឺអត់ទទួលបានគេហៅថាលទ្ធផលជាទីគាប់ចិត្តទេគឺវាទៅចិត្តនេះទៅចិត្តនោះឬក៏អញនិយាយថាទៅឆ្លោះជាមួយនឹងជាងសាក់នឹងផងក៏ថាបានផងដែរឬក៏អញនិយាយថាគេទៅលាបសក់ពណ៌លាបអីអញ្ចឹងណាអញ្ចឹងទៅធ្វើឲ្យសក់គេទៅជាខូចទៅជាឆេះអីចឹងទៅអត់ទទួលបានលទ្ធផលល្អទេអញនិយាយថាគឺមនុស្សដែលសាក់អាក្រក់ចំពោះអ្នកហ្នឹងគឺគេព្យាយាមធ្វើនៅអ្វីដែលល្អសម្រាប់ជីវិតរបស់គេប៉ុន្តែវាទៅជាការបំផ្លាញនៃជីវិតរបស់គេទៅវិញមនុស្សដែលសាក់អាក្រក់ចំពោះអ្នកហ្នឹងគឺគេនឹងក្លាយទៅជាមនុស្សដែលឯកោដោយសារតែគេនឹងនៅតែម្នាក់ឯងមនុស្សគ្រប់គ្នានឹងចាក់ចេញពីគេតែម្ដងមនុស្សដែលគេសាក់អាក្រក់ចំពោះអ្នកគឺគេនឹងទៅជួបជាមួយនឹងជនឆបោកផ្សេងផ្សេងដែលនឹងធ្វើឲ្យគេខាតបង់នៅទ្រព្យសម្បត្តិខាតបង់នៅពេលវេលាផងដែរមនុស្សដែលគេសាក់អាក្រក់ចំពោះអ្នករើកាត់ទី1នេះគឺគេនឹងមានអារម្មណ៍បែបឡើងចុះឡើងចុះឬក៏អាននិយាយថារឿងរ៉ាវនៃជីវិតរបស់គេល្អអាក្រក់ល្អអាក្រក់ទៅវិញទៅមកដូចថាវាអត់ទៀងវាមិនជួបតែរឿងល្អរហូតតែម្ដងណាហើយក៏វាក៏លក្ខណៈថាជួបរឿងអាក្រក់ច្រើនជាងល្អផងដែររហូតទៅដល់គេនេះរៀនអំពីគេហៅថាបទពិសោធន៍នៃជីវិតឬក៏រៀនអំពីកំហុសដែលគេធ្លាប់បានសាងចំពោះអ្នករើកាត់ទី1នេះរៀនអំពីអត្តចរិតដែលខុសឆ្គងរបស់គេទើបគេអាចរួចផុតពីកម្មពៀនឹងបានបើសម្រាប់អ្នកដែលរើកាត់ទី1មួយចំនួនមនុស្សដែលសាងអាក្រក់ចំពោះអ្នកហ្នឹងអាចនិយាយថាតំណតំណងស្នេហាមនុស្សចេតនារបស់មនុស្សម្នាក់ហ្នឹងគឺនឹងត្រូវបែកបាក់គ្នានឹងត្រូវលក្ខណៈថាប្រត់ប្រាស់គ្នាតែម្ដងណា។ មនុស្សដែលសារអាក្រក់ចំពោះអ្នករើសកាត់ទី1នេះនៅពីមុខអ្នកគឺគេនិយាយល្អនៅជាមួយអ្នកដទៃគឺគេនិយាយល្អអញ្ចឹងណានិយាយល្អពីអ្នកអញ្ចឹងទៅប៉ុន្តែតាមពិតនៅក្នុងចិត្តរបស់គេឬក៏អាចនិយាយថានៅពីក្រោយខ្នងរបស់អ្នកគឺគេព្យាយាមក្បត់អ្នកព្យាយាមធ្វើឲ្យអ្នកឈឺចាប់ព្យាយាមបំផ្លាញអ្នកគេអាចនឹងកុហកអ្នកគេអាចនឹងបោកប្រាស់អ្នកឬក៏អាចនិយាយថាបើសិនជាតាក់ទងជាមួយនឹងរឿងមនុស្សចេតនាវិញគឺគេអាចនឹងមានលក្ខណៈថាលួចមានថ្មីចោលអ្នកតែម្ដងណាមនុស្សដែលសារអាក្រក់លើអ្នករើសកាក្រុមទី1នេះគេអាចយកអ្នករើសកាក្រុមទី1នេះគ្រាន់តែជាឈ្នាន់ដើម្បីឲ្យគេនេះបានឡើងឋានៈបានឡើងមន្តឬក៏បានមានជីវិតល្អប្រសើរជាងមុនមួយកម្រិតចឹងណាអញ្ចឹងទៅគឺគេទុកអ្នកនេះគ្រាន់តែជាគេហៅថាឧបករណ៍ដែលគេប្រើប្រាស់ចឹងទៅឬក៏អនុញ្ញាតបានមួយទៀតសម្រាប់អ្នករើសកាក្រុមទី1មួយចំនួនគឺមនុស្សម្នាក់ហ្នឹងណាគឺគេប្រើពាក្យសម្ដីមិនគួរសមជាមួយអ្នកហើយគឺគេអាចនឹងប្រមូលផ្ដុំមនុស្សដែលនៅជុំវិញខ្លួនគេហ្នឹងឲ្យនិយាយអាក្រក់អំពីអ្នកឬក៏ប្រើពាក្យសម្ដីមិនគួរសមមកកាន់អ្នកដូចគ្នាដោយថាមិននិយាយពាក្យដែលល្អចូលចិត្តនិយាយពាក្យដែលមើលងាយឬក៏ចូលចិត្តប្រើពាក្យគេហៅថា bully ធ្វើបាបផ្លូវចិត្តឬក៏ចូលចិត្តលក្ខណៈថាពាក្យសម្ដីណាដែលលើសលស់មើលងាយមើលថោកអីចឹងណាទាំងដែលអត់មានមូលហេតុអីដែលអ្នកបានទៅតាក់ទងគេឬក៏ធ្វើអំពើអ្វីខុសឆ្គងចំពោះគេប៉ុន្តែសុកសុកគឺមនុស្សដែលសារអាក្រក់ចំពោះអ្នកហ្នឹងបបួលអ្នកផ្សេងទៀតណាឲ្យគិតអាក្រក់ចំពោះអ្នកទាំងដែលអ្នកអត់បានធ្វើអីចំពោះគេសោះតែម្ដងចឹងមនុស្សដែលគេសារអាក្រក់ចំពោះអ្នករើសកាត់ទី1នេះគឺគេអត់មានភាពខ្មាស់អៀនទេគេគឺជាមនុស្សដែលអាត្មានិយមហើយលក្ខណៈថាគិតតែពីប្រយោជន៍របស់ខ្លួនគេអញ្ចឹងណាធ្វើម៉េចឲ្យតែគេល្អធ្វើម៉េចឲ្យតែគេបានឡើងខ្ពស់បើទោះបីជាអ្នកឈឺចាប់ក៏គេអត់ខ្វល់ដែរមិនត្រឹមតែមនុស្សដែលសារអាក្រក់ចំពោះអ្នកទេដែលទទួលកម្មពៀបើទោះបីជាមនុស្សដែលក្បត់អ្នកឬក៏មនុស្សដែលគេគិតត្រឹមតែគិតណាគិតនៅក្នុងការដែលចង់លក្ខណៈថាបំបាក់អ្នកអញ្ចឹងណាមិនចង់ឃើញអ្នកល្អមិនចង់ឃើញអ្នកថ្កុំថ្កើងមនុស្សទាំងអស់នោះក៏ទទួលបានកម្មពៀកម្មផលដែលគេបានទទួលដែលគេបានគិតអាក្រក់មកលើអ្នកផងដែរមនុស្សដែលគេសារអាក្រក់ហើយកម្មពៀដែលគេនឹងទទួលបានទាំងអស់នោះណាចាមនុស្សដែលគិតមិនល្អចំពោះអ្នកឯងអស់ហ្នឹងគេនឹងទទួលកម្មពៀនៅពេលដែលអ្នកដែលស្ដាប់ការវិក្រុមការទី1នេះអ្នកអហោសកម្មឲ្យគេឬក៏អាចនិយាយថានៅពេលដែលអ្នកនេះលក្ខណៈថាបញ្ឈប់នៅកំហឹងរបស់ខ្លួនឯងឈប់គុំគួនគេឈប់ខឹងគេធ្វើឲ្យអារម្មណ៍របស់ខ្លួនឯងធូរស្បើយឡើងហើយត្រូវគិតថាអ្នកណាសាអ្វីមកលើអ្នកគឺគេនឹងទទួលបានកម្មផលនោះអញ្ចឹងទៅគឺកម្មផលនោះនឹងបកត្រង់មនុស្សទាំងអស់នោះតែម្ដងដោយអ្នកមិនបាច់ចាំធ្វើអីទេហើយក៏មិនបាច់ចាំដេកគេហៅថាដេកទុកកំហឹងនៅក្នុងខ្លួនដូចប្រៀបដូចជាគេហៅថាកាន់តុំភ្លើងមួយនៅនឹងបេះដូងខ្លួនឯងឲ្យខ្លួនឯងនេះក្តៅក្រហល់ក្រហាយជានិច្ចតែម្ដងដោយសារតែខឹងគេមនុស្សដែលសាងអំពើអាក្រក់មកលើយើងគឺគេចង់ឲ្យយើងខឹងចង់ឲ្យយើងកាន់ដុំភ្លើងហ្នឹងឯងហើយបើសិនជាយើងកាន់ដុំភ្លើងដូចដែលគេចង់បានចឹងគេមិនឈ្នះចឹងតើតែអ្នករើសកាត់ក្នុងទីមួយនេះធ្វើខ្លួនឯងឲ្យត្រជាក់ដូចជាទឹកអញ្ចឹងនៅពេលដែលខ្លួនឯងត្រជាក់ដូចជាទឹកគ្រប់យ៉ាងគឺវានឹងវិលជុំទៅតាមអ្វីដែលចក្រវាលរៀបចំហើយកម្មផលដែលមនុស្សដែលធ្វើអាក្រក់ចំពោះអ្នករើសកាត់ក្នុងទីមួយនេះនឹងទទួលបានណាមិនមែនតែម្ដងទេណាគឺគេនឹងជួបនៅកម្មផលអាក្រក់ច្រំដែលច្រំដែលច្រំដែលរហូតតតែគេនេះភ្ញាក់រលឹកថាគេធ្លាប់ជាមនុស្សអាក្រក់ឬក៏ទង្វើដែលគេធ្លាប់ធ្វើកន្លងមកវាគឺជាគេហៅថាអំពើអាក្រក់ដែលមិនអាចទទួលយកបានចំពោះអ្នករើសកាត់ទីមួយនេះតើតែគេភ្ញាក់រលឹកខ្លួនគេតែម្ដងទៅកម្មពៀហ្នឹងវាឈប់វិលជុំសម្រាប់គេតែបើថាគេនៅតែអត់រៀនអំពីកំហុសដែលគេធ្លាប់បានសាងទេអញ្ចឹងគេនៅតែជួបរឿងបរាជ័យរឿងខកបំណងដដែលដដែលរហូតអញ្ចឹងកម្មពៀសម្រាប់មនុស្សដែលសារអាក្រក់ចំពោះអ្នករើសកាត់ទីមួយមួយចំនួនណាមនុស្សម្នាក់ហ្នឹងដែលសារអាក្រក់ចំពោះអ្នកហ្នឹងគឺគេនឹងជួបតែរឿងវិបត្តិជួបតែរឿងបញ្ហារហូតទៅដល់គេនេះបាត់បង់ភាពជាម្ចាស់ការលើខ្លួនគេតែម្ដងដូចថាវង្វេងវង្វាន់ផ្លូវដើរនៃជីវិតឬក៏អាចនិយាយថាអស់សង្ឃឹមជាមួយនឹងគេហៅថាខ្សែជីវិតរបស់គេដែលធ្លាប់បានជួបប្រទះតែម្ដងណាហើយមនុស្សដែលទទួលបានកម្មផលអាក្រក់បែបហ្នឹងគឺភាគច្រើនជាមនុស្សដែលតែងតែគេហៅថាចេញអត្តចរិតមកបែបឆ្លើយបែបហើនបែបកោងកាយដែលអ្នករើកាត់ក្រុមទី1នេះដោយគ្មានមូលហេតុទេដូចថាមើលងាយអ្នកដូចថាប្រើពាក្យសម្ដីមិនគួរសមឬក៏អាចនិយាយថាបញ្ចុះបញ្ចូលអ្នកដទៃឲ្យមកស្អប់អ្នករើកាត់ក្រុមទី1នេះសម្រាប់អ្នកដែលសារអាក្រក់ចំពោះអ្នករើសកាត់ក្រុមទី1មួយចំនួនណាអាចនិយាយថាកម្មពៀហ្នឹងគឺមិនធ្លាក់ទៅលើខ្លួនគេទេប៉ុន្តែគឺធ្លាក់ទៅលើកូនចៅរបស់គេចំនួនក្រោយនោះដែលធ្វើឲ្យកូនចៅរបស់គេនេះគេហៅថារស់ស៊ីមិនឡើងអីចឹងទៅអានេះវាពិបាកដែរដោយសារតែពេលខ្លះគេមានរិស័យខ្ពស់ប៉ុន្តែកូនចៅរបស់គេនោះលក្ខណៈថាគឺគេត្រូវនឹងទ្រាំទ្រមើលកូនចៅរបស់គេនៅឆ្លងនៅភាពឈឺចាប់ដោយសារតែកំហុសដែលគេធ្លាប់សាងអញ្ចឹងណា។ ពេលខ្លះអញ្ចឹងក៏ធ្វើឲ្យគេអត់ដឹងខ្លួនដែរតាមពិតទៅគឺអត់គួរណាធ្លាក់ទៅលើកូនចៅទេគួរតែធ្លាក់ទៅលើមនុស្សដែលសាងខុសនឹងតែម្ដងល្អជាងប៉ុន្តែធ្វើម៉េចស្លឹកវាបង្ហាញមកថាអញ្ចឹងអារម្មណ៍ដែលទទួលបានគឺបានមកបែបហ្នឹងណាមនុស្សដែលគេនឹងទទួលកម្មពីហ្នឹងដែលសារអាក្រក់ចំពោះអ្នករើសកាត់ក្រុមទី1នេះគេអាចមាន zodiac sign ជាគេហៅថា Sagittarius ហើយនិង Leo ផងដែរនិយាយទៅគឺធាតុភ្លើងតែម្ដងណាលុយកាក់ប្រាក់កាសរបស់គេនៅមានការធ្លាក់ចុះផងដែរលក្ខណៈថាចំណូលគឺមិនបានល្អដូចមុនអញ្ចឹងណាសម្រាប់អ្នករើសកាត់ទី3មួយចំនួនមនុស្សដែលសារអាក្រក់ចំពោះអ្នកនោះគឺគេអាចមាន zodiac sign ជា Capricorn ផងដែរច្បាស់ណាស់ថាមនុស្សដែលនៅជុំវិញខ្លួនរបស់មនុស្សដែលសារអាក្រក់ចំពោះអ្នកហ្នឹងគឺកំពុងតែនិយាយដើមមនុស្សអ្នកហ្នឹងបែបអាក្រក់អាក្រក់ឬក៏អាចនិយាយថាទង្វើដែលគេសាងចំពោះអ្នកហ្នឹងគឺត្រូវបានមនុស្សដទៃគេមើលឃើញអញ្ចឹងណាអញ្ចឹងទៅគឺគេដឹងថាមនុស្សម្នាក់ហ្នឹងគឺជាមនុស្សអាក្រក់ពិតមែនហើយគឺគេយកទង្វើរបស់មនុស្សម្នាក់ហ្នឹងទៅនិយាយតតគ្នាចែកចាយគ្នាអញ្ចឹងទៅសម្រាប់អ្នករើសកាត់คนទីមួយមួយចំនួនមនុស្សដែលសារអាក្រក់ចំពោះអ្នកហ្នឹងអាចជាមនុស្សដែលអ្នកធ្លាប់គិតថាគេគឺជាមនុស្សដែលគួរឲ្យស្រឡាញ់ចាអ្នកធ្លាប់ស្រឡាញ់គេដែរក៏ថាបានផងដែរប៉ុន្តែគេបែរជាក្បត់អ្នកសម្រាប់អ្នករើសកាត់ទីមួយមួយចំនួនទៀតមនុស្សដែលគេសារអាក្រក់ចំពោះអ្នកហ្នឹងគឺគេដូចជាព្យាយាមតាក់ទងមកអ្នកវិញដែរប៉ុន្តែអ្នករើសកាត់ទីមួយនេះគឺអ្នកបង្ងើយកន្តើយហើយអ្នកផ្ដាច់ចិត្តចេញពីគេតែម្ដងដោយការផ្ដាច់ទំនាក់ទំនងតែម្ដងហើយការដែលអ្នកចាក់ចេញពីគេនេះក៏ជាគេហៅថាកម្មពៀមួយដែលគេត្រូវទទួលបានបាត់បង់មនុស្សល្អបាត់បង់មនុស្សដែលគេស្រឡាញ់ចេញពីខ្លួនគេអញ្ចឹងណានិយាយទៅពេលគេស្រឡាញ់គាត់គាត់អត់ចេះថែរក្សាតែទៅពេលគេចាក់ចេញគេឆ្អែតចិត្តទៅបានគាត់ភ្ញាក់រលឹកថាគាត់ស្រឡាញ់គេដែរចានេះគឺជាទីបញ្ចប់សម្រាប់ការវាក្រុមការទី1នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តការវារបស់ខ្ញុំសូមកុំភ្លេចជួយ like subscribe និង share channel របស់ខ្ញុំម្នាក់មួយផងដែរក៏ដូចជាជួយ comment ខាងក្រោមវីដេអូថាតើការទូទីនេះត្រូវជាមួយអ្នកទាំងអស់គ្នាបានប្រមាណភាគរយដើម្បីជាការចែករំលែកទៅដល់អ្នកដទៃសូមអរគុណជួបគ្នានៅក្នុងឱកាសក្រោយអ្នកទាំងអស់គ្នាអាចជួបបឋមខ្ញុំតាមរយៈ barcode ដោយដែលមានបង្ហាញនៅលើអេក្រង់ទូរស័ព្ទនេះផងដែរដើម្បីខ្ញុំអាចទិញកាតទូរស័ព្ទបញ្ចូលអ៊ីនធឺណិតថតជាវីដេអូចែកជូនអ្នកទាំងអស់គ្នាទស្សនាកម្សាន្តជាហោះបន្តទៀតសូមអរគុណជួបគ្នានៅក្នុងឱកាសក្រោយសូមស្វាគមន៍មកកាន់អ្នកដែលបានជ្រើសរើសរបៀបទី2ឬក៏កំកាត់ទី2យើងមកតាមដានទាំងអស់គ្នាចង់ដឹងថាតើមនុស្សដែលសារអាក្រក់ចំពោះអ្នកមនុស្សដែលក្បត់អ្នកមនុស្សដែលធ្វើឲ្យអ្នកឈឺចាប់តើគេនឹងទទួលកម្មពីអ្វីខ្លះមនុស្សដែលសារអាក្រក់ចំពោះអ្នករើសកាត់ទី2នេះអាចនិយាយថាគឺគេនឹងទទួលបានកម្មពីលក្ខណៈថារៀងអាក្រក់មែនទែនតែម្ដងណាខ្លាំងរហូតអាចប៉ះពាល់ដល់អាយុជីវិតរបស់គេក៏ថាបានផងដែរដោយថាអ្នករើសកាត់ទី2នេះបានបន់ស្រន់ឬក៏គេហៅថាជេរបតិបដាសាមនុស្សដែលសារអាក្រក់ចំពោះអ្នកហ្នឹងឲ្យគេទៅគេហៅថារលត់ចេញពីលោកនេះទៅអញ្ចឹងណាអញ្ចឹងមនុស្សម្នាក់ហ្នឹងក៏ជួបបញ្ហានៅទុក្ខគ្រោះធំដោយពីសម្ដីរបស់អ្នកដែលអ្នកគេហៅថាសេចក្តីឈឺចាប់ដែលអ្នកបានបញ្ចេញចោលទៅឲ្យគេអញ្ចឹងណាសម្រាប់អ្នករើសកាត់ទី2នេះមនុស្សដែលសារអាក្រក់ចំពោះអ្នកគឺអាចតាក់ទងជាមួយនឹងផ្លូវអារម្មណ៍របស់គេគឺគេដូចជាហៅថាមិនពេញចិត្តជាមួយនឹងអ្វីដែលជាខ្លួនគេហើយគេមិនពេញចិត្តគ្រប់យ៉ាងដែលគេមានរាល់ថ្ងៃនេះទេកម្មពៀដែលគេនៅទទួលអាចតាក់ទងជាមួយនឹងផ្លូវចិត្តរបស់គេមិននឹងណផងដែរហើយបើតាក់ទងជាមួយនឹងរឿងមនុស្សចេតនារបស់គេវិញគឺគេនឹងត្រូវបានដៃគូរបស់គេក្បត់ឬក៏ដៃគូរបស់គេលក្ខណៈថាធ្វើមិនល្អចំពោះគេអញ្ចឹងណាដោយគ្មានការគោរពដោយគ្មានការកោតក្រែងឬក៏អញនិយាយថាទុកគេគ្រាន់តែជាគេហៅថាខ្យល់អរូបីមើលមិនឃើញអញ្ចឹងណាអត់ឲ្យតម្លៃគេបើទោះបីជាគេជួបជាមួយនឹងស្នេហាថ្មីក៏ដោយក៏ស្នេហាថ្មីហ្នឹងមិនបានឲ្យតម្លៃគេដែរនិយាយទៅគឺទុកគេនេះដូចជាឧបករណ៍ឬក៏អាចនិយាយថាបែបមិនឲ្យតម្លៃបែបមើលងាយអញ្ចឹងណាមនុស្សដែលសាងកម្មអាក្រក់មកលើអ្នករើសកាត់ទី2ភាគច្រើនគឺតាក់ទងជាមួយនឹងរឿងស្នេហាតែម្ដងណាហើយនិយាយទៅគឺគេអាចជួបជាមួយនឹងមនុស្សណាម្នាក់ដែលគេស្រឡាញ់ហើយគេយល់ថាគេអាចនឹងកែប្រែមនុស្សដែលគេស្រឡាញ់ហ្នឹងបើទោះបីជាមនុស្សដែលគេស្រឡាញ់ហ្នឹងពីដំបូងឡើយមិនឲ្យតម្លៃគេចំណិចក៏ដោយក៏ប៉ុន្តែមនុស្សដែលគេស្រឡាញ់ហ្នឹងគឺនៅតែបន្តសារអាក្រក់ចំពោះគេដោយថាមិនឲ្យតម្លៃគេជារៀងរហូតមកហើយក៏និយាយទៅធម្មតាមនុស្សដែលគេអត់ស្រឡាញ់គឺគេអត់ available ជាមួយអញ្ចឹងតែប៉ុណ្្នឹងឯងមនុស្សដែលគេសាងអាក្រក់ចំពោះអ្នកហ្នឹងគេនឹងមានអារម្មណ៍ថាខ្លួនគេសាងខុសចំពោះអ្នកពេញមួយជីវិតរបស់គេតែម្ដងណាដោយថានេះគឺជាកម្មពៀរបស់គេមួយដែលគេនឹងបៀមទុកដែលគេធ្លាប់ធ្វើខុសឆ្គងចំពោះអ្នកហើយក៏មានមនុស្សដែលនិយាយអាក្រក់ពីមនុស្សដែលសាងអាក្រក់ចំពោះអ្នកនឹងនៅពីក្រោយខ្នងគេផងដែរដោយថានិយាយអាក្រក់តតគ្នាអញ្ចឹងណាកម្មពៀដែលគេនឹងទទួលបានណាគឺគេនឹងបាត់បង់នៅអ្វីដែលគេស្រឡាញ់មិនថាជាមាសប្រាក់ដែលគេស្រឡាញ់ការងារដែលគេស្រឡាញ់ឬក៏មនុស្សដែលគេស្រឡាញ់ក៏ដោយគឺអ្វីដែលគេស្រឡាញ់អ្វីដែលគេឲ្យតម្លៃនេះគឺគេនឹងបាត់បង់នៅរបស់ហ្នឹងតែម្ដង។ កម្មពៀរចំពោះមនុស្សដែលគេបានសាងអាក្រក់ចំពោះអ្នករើសកាក្រុមទី2នេះគឺមនុស្សដែលសាងអាក្រក់ហ្នឹងគឺនៅពេលដែលគេត្រូវការជំនួយគឺនឹងមិនមាននរណាម្នាក់នឹងជួយគេទេដូចថាមនុស្សដែលនៅជុំវិញខ្លួនគេគឺមិនឲ្យតម្លៃគេតែម្ដងណាឬក៏និយាយអាក្រក់ស្ដាប់គឺមិនយកភ្នែកមើលមនុស្សដែលសាងអាក្រក់ម្នាក់ហ្នឹងតែម្ដងអនិយាយបានមួយទៀតសម្រាប់មនុស្សដែលសាងអាក្រក់ចំពោះអ្នករើសកាក្រុមទី2មួយចំនួនណាមនុស្សម្នាក់ហ្នឹងគឺគេលក្ខណៈថាបាត់បង់ស្នេហាហើយស្នេហាថ្មីដែលគេនឹងជួបក៏ជាប្រភេទស្នេហាបែបច្រំដែលច្រំដែលដោយថាមនុស្សថ្មីក៏ដូចអ្នកចាស់អ្នកចាស់ក៏ដូចអ្នកថ្មីអញ្ចឹងណាចូលមកក្នុងជីវិតរបស់គេគឺគេនឹងជួបស្នេហាដែលមិនសមប្រកបទេមនុស្សគ្រប់គ្នានឹងលក្ខណៈថាប្រើប្រាស់មនុស្សម្នាក់នោះតែម្ដងយកគេគ្រាន់តែជាឧបករណ៍នៅក្នុងការគេហៅថាបោកប្រាវក៏ថាបានផងដែរអ្នកដែលរើសកាក្រុមទី2នេះអ្នកអាចនឹងធ្លាប់លក្ខណៈថាបុណ្យផ្សងសូមឲ្យមនុស្សដែលសាងអាក្រក់ចំពោះអ្នកទទួលបានកម្មផលដែលគេសាងចំពោះអ្នកហើយអាចនិយាយមួយទៀតថាសូមឲ្យកម្មពៀរដែលអ្នកមានតាំងប្រមាណវេទៅឲ្យមនុស្សដែលសាងអាក្រក់ចំពោះអ្នកអញ្ចឹងណាអញ្ចឹងទៅគឺមើលទៅមនុស្សដែលសាងអាក្រក់ចំពោះអ្នកទាំងប្រមាណហ្នឹងគឺគេនឹងទទួលកម្មផលបាបកម្មដែលអ្នកធ្លាប់សាងអ្នកធ្លាប់សាងខ្លួនឯងប៉ុន្តែកម្មផលទាំងអស់នោះបែរជាធ្លាក់ទៅលើមនុស្សដែលសាងអាក្រក់ចំពោះអ្នកនឹងឯងព្រោះមនុស្សយើងពេលខ្លះសាងអាក្រក់មានពីរជម្រើសជម្រើសទី1គឺគេហៅថាព្យាយាមនៅក្នុងការចង់ធ្វើបាបគេតែម្ដងណាប៉ុន្តែជម្រើសមួយទៀតគឺលក្ខណៈថាកម្មមួយចំនួនគឺយើងសាងឡើងដោយមិនដឹងខ្លួនគេហៅថាដោយអចេតនាអញ្ចឹងណាអញ្ចឹងទៅរាល់កម្មអចេតនាទាំងប្រមាណរបស់អ្នកដោយការកម្មទី2នេះនឹងវេទៅឲ្យមនុស្សដែលព្យាយាមព្យាបាទអ្នកវេទៅឲ្យមនុស្សដែលព្យាយាមបំភ្លៃអ្នកបើគេថាអ្នកអាក្រក់ទាំងដែលអ្នកមិនបានធ្វើអាក្រក់ផងនោះច្បាស់ណាស់ថាមនុស្សទាំងអស់នោះគឺគេនឹងទទួលបានកម្មពៀរទទួលបានមេរៀនដែលគេនិយាយទៅព្យាយាមធ្វើអាក្រក់ដល់អ្នកយ៉ាងម៉េចគឺគេនឹងទទួលបានយ៉ាងណាឯងហើយអ្នកដែលរើសកាក្រុមទី2នេះភាគច្រើនអ្នកគឺជាមនុស្សដែលសម្ដែងទឹកផងដែរអ្នកនិយាយអីអ្នកបួងសួងអីបន់ស្រន់អីច្រើនតែវាខ្លាចទៅជាការពិតដូច្នេះសូមប្រយ័ត្នចំពោះពាក្យសម្ដីរបស់ខ្លួនឯងមនុស្សដែលអាក្រក់ចំពោះអ្នកហ្នឹងគឺគេនឹងមានបញ្ហាជាពិសេសទាក់ទងជាមួយនឹងរឿងការងារប្រាក់ការរបស់គេគឺគេនឹងជួបនៅគេហៅថាភាពបរាជ័យតែម្ដងមនុស្សដែលអាក្រក់ចំពោះអ្នកគឺគេនឹងជួបនៅបញ្ហាខកបំណងខកចិត្តដដែលហើយដដែលទៀតចឹងណាដូចថាបើថាជួបបញ្ហាថ្មីឬក៏រំពឹងនៅក្តីសង្ឃឹមថ្មីវាតែងតែមិនកាត់ឡើងសម្រាប់គេមនុស្សដែលអាក្រក់ចំពោះអ្នកព្យាយាមធ្វើខ្លួនឯងឲ្យសប្បាយចិត្តឲ្យរីករាយប៉ុន្តែគឺដូចជាមានបញ្ហាតែងតែព្យាយាមអូសទាញគេឲ្យចុះទៅក្រោមឲ្យជួបតែទុក្ខលំបាកតែម្ដងណាបើថាមនុស្សដែលសារអាក្រក់ចំពោះអ្នកហ្នឹងនិយាយទៅកាន់ណាម្នាក់ដូចថានិយាយល្អជាមួយគេទេប៉ុន្តែមនុស្សដែលស្ដាប់គេហ្នឹងទៅគឺគិតថាមនុស្សដែលសារអាក្រក់ហ្នឹងនិយាយបែបអត់អានិយាយបែបមិនល្អនិយាយបែបមើងងាយអីចឹងទៅក៏មានចំនួនកើតឡើងទាំងដែលលក្ខណៈថាយល់គ្នាអត់ច្បាស់ចឹងណាមនុស្សដែលសារអាក្រក់ចំពោះអ្នករើសកាត់ទី2នេះគឺជាមនុស្សដែលអ្នកមិនរំពឹងថាគេនឹងក្បត់អ្នកគេនឹងសារអាក្រក់ចំពោះអ្នកពីព្រោះថាមើលទៅគឺអ្នកទុកចិត្តគេអ្នកឲ្យតម្លៃគេហើយនិយាយទៅគឺអ្នកស្រឡាញ់គេតែម្ដងបើសម្រាប់អ្នករើសកាត់ទី2មួយចំនួនគឺអ្នកស្រឡាញ់គេតែម្ដងណាបើនិយាយពីមិត្តភាពវិញគេហៅថាជាមិត្តភាពដែលល្អគេហៅថា best friend ជាមួយគ្នាអញ្ចឹងណាប៉ុន្តែមនុស្សម្នាក់ហ្នឹងបែរជាលួចចាក់អ្នកពីក្រោយខ្នងអញ្ចឹងវាគឺជាទង្វើមួយដែលមិនគួរគប្បីគេហៅថាសាងអីបាននឹងហើយអញ្ចឹងកម្មពៀរដែលគេទទួលបានក៏វាស័ក្តិសមជាមួយគេផងដែរអ្នកដែលជ្រើសរើសក្នុងការទី2នេះអ្នកក៏មានជីដូនជីតារបស់អ្នកតាមថែរក្សាការពារអ្នកផងដែរណាមនុស្សដែលនិយាយចេញមកថាយកចិត្តទុកដាក់ថាមើលថែអ្នករើសការក្រុមទី2នេះប៉ុន្តែទង្វើរបស់គេបែរជាខុសប្រាសចាកពីសម្ដីរបស់គេចាដូចថានឹងមើលថែអ្នកប៉ុន្តែបែរជាទុកអ្នកចោលឬក៏បែរជាលក្ខណៈថាព្យាយាមធ្វើឲ្យអ្នកនេះទៅដល់រស់តែម្នាក់ឯងអញ្ចឹងទៅគឺមនុស្សទាំងអស់នោះក៏ទទួលកម្មពៀរដែលគេបានសាងលើអ្នកផងដែរសម្រាប់អ្នករើសការក្រុមទី2នេះមនុស្សដែលគេនឹងទទួលកម្មផលដែលសាងអាក្រក់ចំពោះអ្នកមានដូចជាអតីតមិត្តរបស់អ្នកឬក៏អតីតគូស្នេហ៍របស់អ្នកតែម្ដងណាដោយនិយាយតាមពីដើមដែរគឺជាមនុស្សដែលស្និទ្ធស្នាលជាមួយនឹងអ្នកខ្លាំងបំផុតដែលអ្នកស្ទើរតែមិនជឿថាគេក្បត់អ្នកឬក៏គេគិតអាក្រក់អំពីអ្នកសម្រាប់អ្នករើសការក្រុមទី2មួយចំនួនមនុស្សដែលគេសាងអាក្រក់ចំពោះអ្នកគេអាចជាសិស្សជានិស្សិតអីចឹងឬក៏ចង់បន្តការសិក្សានៅក្នុងសាកលវិទ្យាល័យណាមួយដែលគេតែងតែប្រាថ្នាចង់បានអញ្ចឹងណាប៉ុន្តែគឺគេនឹងត្រូវបានសាកលវិទ្យាល័យនឹងបដិសេធឬក៏អាចនិយាយថាចំណេះជំនាញដែលគេចង់រៀននោះគឺអត់មានកន្លែងឲ្យគេរៀនទេអញ្ចឹងគឺគេត្រូវលក្ខណៈថាគេហៅថាបដូរគោលដៅជីវិតអីអញ្ចឹងណាឬក៏បដូរសាលាទៅរៀនសាលាណាដែលគេមិនរំពឹងថាគេនឹងរៀនអីចឹងទៅចានេះគឺជាទីបញ្ចប់សម្រាប់ការបៀសម្រាប់ក្រុមការទី2នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តការបៀរបស់ខ្ញុំ។ សូមកុំភ្លេចជួយ like subscribe និង share channel របស់ខ្ញុំម្នាក់មួយផងដែរក៏ដូចជាជួយ comment ខាងក្រោមវីដេអូតើការទូទីនេះត្រូវជាមួយអ្នកទាំងអស់គ្នាបានប្រមាណភាគរយដើម្បីជាការចែករំលែកទៅដល់អ្នកដទៃសូមអរគុណជួបគ្នានៅក្នុងឱកាសក្រោយអ្នកទាំងអស់គ្នាអាចចូលបឋមខ្ញុំតាមរយៈ barcode ដោយដែលមានបង្ហាញនៅលើអេក្រង់ទូរស័ព្ទនេះផងដែរដើម្បីខ្ញុំអាចទិញកាតទូរស័ព្ទបញ្ចូលអ៊ីនធឺណិតថតជាវីដេអូចែកជូនអ្នកទាំងអស់គ្នាទស្សនាកម្សាន្តជាហោហែបន្តទៀតសូមអរគុណជួបគ្នានៅក្នុងឱកាសក្រោយសូមស្វាគមន៍មកកាន់អ្នកដែលបានជ្រើសរើសរូបភាពទី3ឬក៏កំកាត់ទី3យើងមកតាមដានទាំងអស់គ្នាថាតើមនុស្សដែលសាងអាក្រក់ចំពោះនេះតើគេនឹងទទួលបានកម្មពីអ្វីខ្លះសម្រាប់អ្នកជ្រើសរើសក្រុមការទី3មនុស្សដែលគេបានសាងអាក្រក់ចំពោះអ្នកហើយកម្មពីដែលគេនឹងទទួលបាននោះគឺតកតងជាមួយនឹងការដែលគេនៅតែចងចាំអ្នកនៅក្នុងចិត្តរបស់គេឬថាគេមិនអាចបំភ្លេចអ្នកបានបើទោះបីជាគេនេះទៅសែបគប់ទៅរាប់អានទៅមើលចិត្តគ្នាជាមួយនឹងមនុស្សថ្មីជាច្រើនអ្នកយ៉ាងណាក៏ដោយក៏អារម្មណ៍របស់គេនៅតែមានមួយផ្នែកមួយនៅក្នុងបេះដូងរបស់គេដែលដក់ជាប់អ្នកនៅក្នុងនោះជារៀងរហូតតែម្ដងណាមនុស្សដែលគេសាងអាក្រក់ចំពោះអ្នកឬការក្រុមទី3នេះគឺគេនៅតែតែងតែចងចាំឬក៏អាចនិយាយថាអនុស្សាវរីយ៍ដែលអ្នកទាំងពីរធ្លាប់សាងជាមួយគ្នាទាំងប្រមាណណាគឺស្ថិតនៅក្នុងការចងចាំរបស់គេគេហៅថាដូចជាសមោនតូលតាមប្រានអញ្ចឹងណាធ្វើឲ្យគេនឹកឃើញដដែលដដែលជានិច្ចរហូតតែម្ដងមនុស្សដែលស្ថិតនៅជុំវិញខ្លួនរបស់មនុស្សដែលសាងអាក្រក់ចំពោះអ្នកហ្នឹងណាគឺគេគ្រប់គ្នាតែងតែរីកចម្រើនអញនិយាយថាជីវិតរបស់គេឡើងជាលំដាប់តែម្ដងណាអញ្ចឹងទៅមនុស្សដែលសាងបាបកម្មទៅលើអ្នកហ្នឹងបានត្រឹមតែឈរមើលសម្លឹងមនុស្សដែលនៅជុំវិញខ្លួនគេហ្នឹងរីកចម្រើនទាំងដែលខ្លួនឯងនេះបៀមទុកទាំងដែលខ្លួនឯងនេះលក្ខណៈថាជីវិតពោពេញទៅដោយគេហៅថាភាពស្រអាប់នៅជុំវិញខ្លួនណាចាខ្លួនគេនឹងតែម្ដងដែលសារអាក្រក់ចំពោះអ្នករកទី3នេះមានអារម្មណ៍មិនស្រឡះទេអារម្មណ៍នោះគឺងុំងុំទៅដោយគេហៅថារឿងអតីតកាលអន្តោលតាមប្រានហើយនិយាយទៅអត់គិតទៅមុខទេប៉ុន្តែគឺគិតនៅតែរឿងចាស់ចាស់តែម្ដងហ្មងណាហើយមនុស្សដែលសារអាក្រក់ចំពោះអ្នកហ្នឹងគឺគេនឹងកើតទៅជាចិត្តចំណែនចិត្តលក្ខណៈថាខឹងសម្បាចំពោះមនុស្សដែលនៅជុំវិញខ្លួនគេដោយសារតែមនុស្សដែលនៅជុំវិញខ្លួនគេហ្នឹងគឺរីកចម្រើនទៅអស់ហើយប៉ុន្តែអាខ្លួនអ្នកមនុស្សដែលចិត្តអាក្រក់ហ្នឹងអត់រីកចម្រើនទៅណាទេបានត្រឹមតែឃើញអ្នកដតីសបាយរីករាយចឹងប៉ុន្តែខ្លួនគេនេះបែរជាលក្ខណៈថានៅមួយកន្លែងឬក៏អាចនិយាយថាលក្ខណៈថាពេលវេលាដើរទៅមុខតែមនុស្សម្នាក់ហ្នឹងនៅនឹងមួយកន្លែងចឹងវាប្រៀបដូចជាគាត់ដើរថយក្រោយដូចគ្នាមនុស្សដែលសារអាក្រក់ចំពោះអ្នករើសខាត់ទី3នេះគេអាចនឹងបាត់បង់ទំនាក់ទំនងដែលគេធ្លាប់បានសាងជាយូរឆ្នាំណាស់មកហើយឬក៏អាចនិយាយថាទំនាក់ទំនងជាមួយនឹងមិត្តចាស់របស់គេក៏អាចនឹងត្រូវបាត់បង់ដែរបើទោះបីជាទំនាក់ទំនងនោះល្អយ៉ាងណាក៏ដោយដូចថាមានការរង្គោះរង្គើមានការយល់ច្រឡំជាមួយនឹងមនុស្សនៅជុំវិញខ្លួនរបស់គេឬក៏អាចនិយាយថាគេនេះបង្កើតនៅគំនិតច្រណែនគំនិតមិនល្អចំពោះមនុស្សនៅជុំវិញអញ្ចឹងធ្វើឲ្យគំនិតអាក្រក់ដែលគេមានចំពោះអ្នកដទៃនេះធ្វើឲ្យអ្នកដទៃដឹងអញ្ចឹងទៅគឺដកខ្លួនចេញឆ្ងាយពីមនុស្សម្នាក់នឹងតែម្ដងបន្តិចម្ដងបន្តិចម្ដងសម្រាប់មនុស្សដែលសារអាក្រក់ចំពោះអ្នករើសកាត់ទី3នេះគឺគាត់នឹងបាត់បង់ទំនាក់ទំនងជាមួយអ្នកដទៃតែម្ដងណាសម្រាប់មនុស្សដែលសារអាក្រក់ចំពោះអ្នករើសកាត់ទី3មួយចំនួនគឺមនុស្សម្នាក់ហ្នឹងអាចនឹងប្រឈមមុខជាមួយនឹងការលែងលះជាមួយនឹងដៃគូស្នេហារបស់គេចាជាមួយនឹងប្តីឬក៏ប្រពន្ធរបស់គេហើយសម្រាប់អ្នកខ្លះទៀតកូនរបស់មនុស្សម្នាក់ហ្នឹងអាចនឹងមានការឆ្លុះប្រកែកគ្នាជាមួយនឹងគេហើយធ្វើឲ្យគេនេះជាមួយនឹងកូនរបស់គេនោះមានការបែកបាក់ឈប់និយាយរកគ្នាឬក៏អនិយាយថាឆ្លោះគ្នារៀងធំដុំដែរអញ្ចឹងណាមនុស្សដែលនឹងទទួលកម្មពៀដែលសារតែសារអាក្រក់ចំពោះអ្នករើសកាត់ក្រុមទី3នេះគឺជាក្រុមមនុស្សទាំងឡាយណាដែលចំណែនជាមួយអ្នកហើយក៏ជាក្រុមមនុស្សទាំងឡាយណាដែលប្រើនៅពាក្យសម្ដីត្រគូបោកបោកលក្ខណៈថាស្រែកកំហកនិយាយថាប្រើហិង្សាចំពោះអ្នកអញ្ចឹងណានិយាយដោយមិនគោរពនិយាយដោយពេលតាក់ទងជាមួយអ្នកហ្នឹងគឺដូចថាមិនឲ្យតម្លៃអ្នកទេដូចថាអ្នកទុកអ្នកនៅក្រោមកម្រិតរបស់គេអញ្ចឹងណាសម្រាប់អ្នករើសកាត់ទី3មួយចំនួនទៀតមនុស្សដែលទទួលកម្មពៀហ្នឹងគឺអាចជាមនុស្សដែលធ្លាប់ប្រើអំពើហិង្សាទៅលើអ្នកតែម្ដងចាដោយលក្ខណៈថាដូចថាប្រើអ្នកឲ្យធ្វើនេះធ្វើនោះទាំងដែលវាមិនមែនជាទូនាទីការងាររបស់អ្នកអញ្ចឹងណាឬក៏និយាយបានមួយទៀតថាគឺធ្លាប់យកដៃយកជើងយកឧបករណ៍អីមួយនឹងយកមកធ្វើបាបអ្នកតែម្ដងមានចំសាច់មានលក្ខណៈថាធ្វើឲ្យអ្នកនេះគេហៅថាប៉ះពាល់រាងកាយរបស់អ្នកហើយប៉ះពាល់ដល់ផ្លូវចិត្តរបស់អ្នកទៀតអញ្ចឹងមនុស្សទាំងអស់ហ្នឹងហើយដែលធ្លាប់ធ្វើបាបអ្នកហ្នឹងហើយដែលគេនឹងទទួលកម្មពៀដោយបានរៀបរាប់តាំងពីដើមបៀហ្នឹងឯងដែលជាលក្ខណៈថានិយាយឡើងវិញគឺទំនាក់ទំនងរបស់មនុស្សដែលធ្វើអាក្រក់ទាំងអស់ហ្នឹងគឺគេនឹងលក្ខណៈថាផ្ដាច់ទំនាក់ទំនងជាមួយអ្នកដទៃបន្តិចម្ដងបន្តិចម្ដងធ្វើឲ្យលក្ខណៈថាការងាររបស់គេទៅមិនរលូនហើយធ្វើឲ្យគេនេះនឹងមានអារម្មណ៍ថាឯកោនិងមានអារម្មណ៍ថាត្រូវបានអ្នកដទៃនេះមើលងាយគេដោយតែគេធ្លាប់មើលងាយអ្នកអញ្ចឹងមនុស្សដែលព្យាយាមប្រើអំណាចមកគៀបសង្កត់ទៅលើអ្នករើសកាត់ទី3នេះក៏នឹងទទួលបានកម្មពៀដែលគេធ្លាប់ធ្វើបាបអ្នកផងដែរ។ ក៏មានមនុស្សដែលធ្លាប់យកអ្នកទៅលេងសើចដូចថាចំអកដូចគេហៅថាចូលលក្ខណៈថា bully អញ្ចឹងណានិយាយឌឺដងធ្វើឲ្យអ្នកឈឺចិត្តធ្វើឲ្យអ្នកមិនសប្បាយចិត្តមនុស្សទាំងអស់នោះក៏នឹងទទួលកម្មពៀផងដែរមនុស្សដែលនឹងទទួលកម្មពៀដោយសារតែការធ្វើបាបមកលើអ្នករើសកាតក្រុមទី3នេះគឺគេអាចមាន zodiac sign ជា Pisces ហើយអ្នកដែលរើសកាតក្រុមទី3នេះអ្នកក៏ជាមនុស្សដែលមានទេវតាតាមថែរក្សាអ្នកផងដែរនេះមិនអ្នកមានខ្លួនមួយនៅលើលោកនេះទេអញ្ចឹងបានថាអ្នកគឺជាមនុស្សដែលមានបុណ្យកុសលតាំងពីជាតិមុនមកដែរតោងសណ្ដោងអ្នកចំណិចរហូតមកដែរហ្នឹងសូមឲ្យអ្នកព្យាយាមធ្វើនៅអំពើល្អហើយព្យាយាមឧទ្ទិសកុសលដែលអ្នកបានសាងនេះក្លាយទៅជាបុណ្យកុសលហើយផ្ញើជូនវត្ថុស័ក្តិសិទ្ធិផ្ញើជូនអ្នកដែលតាមថែរក្សាអ្នកផងណាដើម្បីឲ្យគាត់មានមហិទ្ធិឫទ្ធិកាន់តែខ្លាំងជួយបំភ្លឺផ្លូវជីវិតរបស់អ្នកបន្តទៅមុខទៀតមនុស្សដែលគេសារអាក្រក់ចំពោះអ្នករើសកាតទី3នេះណាបើសម្រាប់អ្នកខ្លះគឺគេអាចនឹងមានបញ្ហានៅតាមរយៈបណ្ដាញសង្គមឬក៏បើសិនបើគេគឺជា influencer ឬក៏ជាមនុស្សដែលរកប្រាក់តាម social media អីចឹងទៅគឺគេអាចនឹងមានបញ្ហាដោយថាអ្នក follower គេហ្នឹងគឺទៅជាលែងចង់លក្ខណៈថាតាមដានវីដេអូរបស់គេអីចឹងទៅគឺមានបញ្ហាបន្តបន្តចឹងណាសម្រាប់អ្នកខ្លះមនុស្សដែលសារអាក្រក់ចំពោះអ្នកនោះក៏អាចមាន zodiac sign ជា Scorpio ផងដែរសម្រាប់មនុស្សអាក្រក់ដែលសាងបាបកម្មចំពោះអ្នករើសកាតទី3មួយចំនួនណាអាចនិយាយថាគឺគេជិតដល់ពេលវេលាដែលនឹងត្រូវទទួលគេមរតកទៅហើយប៉ុន្តែដោយសារតែបាបកម្មដែលគេបានសាងចំពោះអ្នកគឺនិយាយថាទ្រព្យសម្បត្តិដែលគេត្រូវបានហ្នឹងបែរជាមិនបានទៅវិញណាលុយកាក់ដែលគេត្រូវទទួលបានបែរជាគេហៅថាមកអស់រំលងទៅគឺលក្ខណៈថាគេហៅថាខាតលៀបមនុស្សដែលសាងបាបកម្មចំពោះអ្នករើសកាតទី3នេះគឺគេនឹងបាត់បង់ទំនុកចិត្តនៅក្នុងខ្លួនរបស់គេបន្តិចម្ដងបន្តិចម្ដងតែម្ដងរហូតដល់គេមានការភ័យខ្លាចជាមួយនឹងមនុស្សនៅជុំវិញឬក៏អាចនិយាយថាធ្វើឲ្យខ្លួនគេនេះទៅជាការជំងឺ depression ក៏ថាបានផងដែរដោយសារតែបញ្ហានៃជីវិតរបស់គេនេះគឺនឹងកើតឡើងជាបន្តបន្ទាប់ណាដែលធ្វើឲ្យគេនេះគេហៅថារងសម្ពាធផ្លូវចិត្តខ្លាំងដោយថារិស័យធ្លាក់ចុះជាលំដាប់តែម្ដងសម្រាប់មនុស្សម្នាក់ហ្នឹងណាសម្រាប់អ្នកស្ដាប់កម្មពៀក្រុមការទី3មួយចំនួនមនុស្សដែលទទួលកម្មពៀគេអាចមាន zodiac sign ជា Libra ផងដែរហើយសម្រាប់អ្នកខ្លះគឺកម្មពៀដែលគេទទួលបាននោះឧទាហរណ៍ថាគេត្រូវលក់ផ្ទះអញ្ចឹងគឺផ្ទះរបស់គេលក់អត់ចេញទេហើយបើថាគេទិញឡានវិញគឺលក្ខណៈថាឡានរបស់គេនោះគឺបង្កជាបញ្ហាបង្កជាគ្រោះថ្នាក់ផ្សេងផ្សេងដែលធ្វើឲ្យគេនេះមានការខាតបង់បន្តទៅទៀតអញ្ចឹងណាមនុស្សដែលសារអាក្រក់ចំពោះអ្នករើសកាតទី3មួយចំនួនណាគឺគេអាចជាមនុស្សដែលលក្ខណៈថាអ្នកផ្ដាច់ការតាក់ទងជាមួយគេបាត់ទៅហើយដោយសារតែអ្នកឈឺចាប់ដោយសារតែពីមុនមកគឺអ្នកធ្លាប់ស្រឡាញ់គេធ្លាប់ឲ្យតម្លៃគេប៉ុន្តែគេក្បត់អ្នកអញ្ចឹងណាអញ្ចឹងទៅគឺបច្ចុប្បន្នអ្នកផ្ដាច់ការតាក់ទងជាមួយគេហើយមនុស្សម្នាក់ហ្នឹងដែលជាអ្នកទទួលកម្មពៀនឹងឯងសម្រាប់អ្នករើសកាតទី3មួយចំនួនទៀតមនុស្សដែលគេទទួលកម្មពៀហ្នឹងគឺគេអាចមាន zodiac sign ជា Virgo ផងដែរសម្រាប់អ្នកខ្លះគឺមនុស្សដែលទទួលកម្មពៀហ្នឹងគឺគេអាចមាន zodiac sign ជា Aquarius សម្រាប់មនុស្សអាក្រក់ដែលធ្វើបាបចំពោះអ្នកហ្នឹងគឺគេអាចមាន zodiac sign ជា Gemini ផងដែរសម្រាប់អ្នករើសកាតទី3មួយចំនួនណាមនុស្សដែលសារអាក្រក់ចំពោះអ្នកបាបកម្មដែលគេទទួលបានគឺគេអាចនឹងទទួលបាននៅជំងឺមួយជាពិសេសគឺតាក់ទងជាមួយនឹងខ្នងរបស់គេតែម្ដងដោយការមានការឈឺចាប់នៅក្នុងខ្នងរបស់គេដោយព្យាបាលមិនបាត់ឬក៏លក្ខណៈថាធ្វើឲ្យគេមានបញ្ហាសុខភាពផ្លូវកាយរបស់គេតែម្ដងណាចា៎នេះគឺជាទីបញ្ចប់សម្រាប់ការបៀក្រុមការទី3នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តការបៀរបស់ខ្ញុំសូមកុំភ្លេចជួយ like subscribe និង share channel របស់ខ្ញុំម្នាក់មួយផងដែរក៏ដូចជាជួយ comment ខាងក្រោមវីដេអូថាតើការទូទានេះត្រូវជាមួយអ្នកទាំងអស់គ្នាបើប្រមាណភាគរយដើម្បីជាការចែករំលែកទៅដល់អ្នកដទៃសូមអរគុណជួបគ្នានៅក្នុងឱកាសក្រោយអ្នកទាំងអស់គ្នាអាចចូលបឋមខ្ញុំតាមរយៈ barcode ដោយដែលមានបង្ហាញនៅលើអេក្រង់ទូរស័ព្ទនេះផងដែរដើម្បីខ្ញុំអាចទាំងការទូរស័ព្ទបញ្ចូលអ៊ីនធឺណិតថតជាវីដេអូចែកជូនអ្នកទាំងអស់គ្នាទស្សនាកំសាន្តជាហុងហើយបន្តទៀតសូមអរគុណជួបគ្នានៅក្នុងឱកាសក្រោយ។